ចនិងខ្ញុំសូមគោរពជម្រាបសួរបងប្អូនបងប្អូនទាំងអស់គ្នាដែលនិយមតាមដានព័ត៌មានតាមគេហទំព័រ YouTube ចុះថ្ងៃនេះនឹងខ្ញុំមានព័ត៌មានថ្មីមួយដែលចង់ចែកជូនបងប្អូនបងប្អូនទាំងអស់គ្នាតាមដានសម្រាប់កដូចេទេសនាចារព័ត៌មាននេះគឺតកតងទៅនឹងចាស់ស្ដាប់ពីប្រវត្តិស្នេហារបស់នីរតនានិងគូណណ្ដឹងចាប់ពេលលឺហើយចង់លឺជាតិស្គរជាដូច្នេះពុកម៉ែបងប្អូនទាំងអស់គ្នាចង់ជ្រាបថាតើចាំមុននឹងឈានដល់ចាថ្ងៃភ្ជាប់ពាក្យតើលោកនីរតនានិងគុណដឹងរបស់លោកចាមានប្រវត្តិស្នេហាយ៉ាងណានោះចាសូមតាមដានព័ត៌មាននេះជាមួយនឹងខ្ញុំដូចតទៅចាកាលពីពេលថ្មីថ្មីកន្លងទៅនេះតារាចម្រៀងវ័យក្មេងរូបសង្ហាប្រចាំផលិតកម្មរស្មីហងមាសគឺលោកនីរតនាតើទៅធ្វើឲ្យអ្នកគាំទ្រស្រីស្រីមួយចំនួនខកចិត្តមិនស្ទើរនោះទេនៅពេលដែលឃើញតារាប្រុសរូបនេះប្រារព្ធពិធីភ្ជាប់ពាក្យជាមួយនឹងនារីដ៏ស្រស់ស្អាតម្នាក់ដែលមានឈ្មោះថាសវណ្ណភរិណាយ៉ាងណាមិញកាលពីម្សិលមិញនេះលោកនីរតនាបានធ្វើការ live វីដេអូពី Facebook Page ផ្លូវការរបស់ខ្លួនជាមួយនឹងគូណដឹងជាលើកដំបូងដែលធ្វើឲ្យមហាជនជាច្រើនភ្ញាក់ផ្អើលខ្លាំងមែនទែនចាំម្យ៉ាងវិញទៀតអ្នកគាំទ្រក៏បានជជីកសួរនាំអ្នកទាំងពីរជាច្រើនចាហើយជាពិសេសនោះអ្នកទាំងពីរក៏បាននិយាយពីប្រវត្តិស្នេហានៅពេលដែលពួកគេស្គាល់គ្នាដំបូងផងដែរចាក្នុងនោះលោកនីរតនាបាននិយាយថាតាមពិតទៅអ្នកទាំងពីរគឺបានស្គាល់គ្នារយៈពេលចាប់ពី73ឆ្នាំហើយចាដំបូងឡើយគូដណ្ដឹងរបស់លោករាន់តែជាអ្នកគាំទ្រចាតាមរិះគន់ដើម្បីស្ថាបនាលោកតែប៉ុណ្ណោះបន្ទាប់មកចារហូតដល់រយៈពេល1ឆ្នាំទើបអ្នកទាំងពីរបានស្គាល់គ្នានៅខាងក្រៅចាក្រោយមកទៀតអ្នកទាំងពីរក៏បានចាប់ចិត្តលើគ្នាទៅវិញទៅមកចាតាំងពីជួបគ្នានៅក្រៅជាលើកដំបូងមកម្ល៉េះចាប់ពីពេលចាប់បានជួបគ្នានៅក្រៅរួចហើយអ្នកទាំងពីរគឺតែងតែតាក់ទងគ្នាតាមទូរស័ព្ទជារឿយៗចារហូតស្គាល់ចិត្តថ្លើមគ្នាកាន់តែច្បាស់ទើបសម្រេចចិត្តភ្ជាប់ពាក្យតែម្ដងចាទោះជាយ៉ាងណាក្តីបន្ទាប់ពីបានស្ដាប់ប្រវត្តិស្នេហារវាងអ្នកទាំងពីរហើយពិតជាធ្វើឲ្យអ្នកគាំទ្រមួយចំនួនរំភើបចិត្តមែនទែនចាំយ៉ាងវិញទៀតនៅក្នុងវីដេអូ LINE នេះលោកនីរតនាក៏បានបង្ហើបថ្ងៃរៀបការផងដែរចាដែលអ្នកទាំងពីរនឹងចូលរួមការជាមួយគ្នានៅដើមឆ្នាំ2019ឆាប់ឆាប់ខាងមុខនេះហើយចាពុកម៉ែបងប្អូនទាំងអស់គ្នានេះគឺជាព័ត៌មានមួយដែលតកតងទៅនឹងចាលោកនីរតនានិងគូណណ្ដឹងរបស់លោកចាបាន live វីដេអូចានិយាយពីប្រវត្តិស្នេហារបស់ចាអ្នកទាំងពីរចាដែលធ្វើឲ្យ fan fan ចាក៏ដូចជាអ្នកគាំទ្រមួយចំនួនហ្នឹងចាមានការរំភើបចិត្តខ្លាំងមែនទែនចាលោកនីរតនាបាននិយាយថាដំបូងចាគូណណ្ដឹងរបស់លោកគ្រាន់តែជាអ្នកគាំទ្រលោកមួយរូបតែប៉ុណ្ណោះចាក៏ដូចជាតែងតែបញ្ចេញមតិរិះគន់ចាទៅលោកប៉ុន្តែគឺរិះគន់ដើម្បីចាស្ថាបនាតែប៉ុណ្ណោះចាបន្ទាប់មកចាចាមួយឆ្នាំទើបអ្នកទាំងពីរបានជួបមុខគ្នាផ្ទាល់នៅខាងក្រៅចាហើយក៏បានមានទំនាក់ទំនងគ្នាតាមទូរស័ព្ទជារៀងរាល់ថ្ងៃចារហូតដល់ចាស់ស្គាល់ចិត្តស្គាល់ថ្លើមគ្នាក៏បានភ្ជាប់ពាក្យតែម្ដងទៅចាដូច្នេះសម្រាប់ព័ត៌មាននេះនឹងខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណរកការតាមដាននិងការជួយ Subscribe របស់បងប្អូនទាំងអស់គ្នាចាហើយនឹងខ្ញុំសូមនាំអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី2ជាបន្តទៀតច
ជាសូមស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតចេះសម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹងតារាចម្រៀងដ៏ល្បីរបស់ផលិតកម្មរស្មីហងមាសគឺលោកខេមរៈស្រីមុនទោះជារវល់យ៉ាងណាក៏នៅតែឆ្លៀតពេលទៅធ្វើបុណ្យនៅឯស្រុកកំណើតចុះក្រោយតារាចម្រៀងលោកខេមរៈស្រីមុនចេញមុខសារភាពការពិតថាខ្លួនមានប្រពន្ធនិងកូនចំនួន3នាក់ព្រមទាំងបានរៀបការជាមួយគ្នាតាំងពីឆ្នាំ2009មកនោះចាប់បានធ្វើឲ្យមានការភ្ញាក់ផ្អើលចំពោះអ្នកគាំទ្រមិនស្ទើរនោះទេខណៈដែលលោកបានលាក់រឿងនេះជាយូរមកហើយចាយ៉ាងណាមិញកាលពីម្សិលមិញនេះគឺជាពិធីបុណ្យខ្មែរដែលជាបុណ្យមួយយ៉ាងធំនៅក្នុងព្រះពុទ្ធសាសនាគឺបុណ្យពិសាបូជាដែលចាមានតារាជាច្រើនបានរួមក្រុមគ្រួសារក៏ដូចជាបណ្ដាប្រជាជនទាំងអស់នាំគ្នាធ្វើបុណ្យយកចង្ហាន់ទៅប្រគេនព្រះសង្ឃនៅវត្តចាក់ក្នុងនោះដែរក៏ឃើញមានតារាចម្រៀងលោកខេមរៈស្រីមុនបាននាំគ្រួសាររបស់លោកទៅធ្វើបុណ្យនៅស្រុកកំណើតរបស់ខ្លួនផងដែរចាដោយគេដឹងថាតារារូបនេះគឺមានភាពមមាញឹកខ្លាំងនៅក្នុងវិស័យសិល្បៈណាស់ចាតែលោកនៅតែមិនភ្លេចនាំគ្រួសារចាទៅធ្វើបុណ្យនៅថ្ងៃមួយនេះដែរចានេះគឺជាព័ត៌មានមួយដែលតកតងទៅនឹងចាតារាចម្រៀងដ៏ល្បីគឺលោកខេមរៈស្រីមុនចាឃើញថាចាលោកគឺជាតារាចម្រៀងម្នាក់ចាដែលមិនសូវមានពេលទំនេរនោះទេចាគឺតែងតែមានចាខនសឺតឬមួយក៏ចាការថតស្ពតពាណិជ្ជកម្មចាការងារសិល្បៈគឺមានច្រើនមែនទែនចានិយាយរួមទៅគឺលោកមមាញឹកខ្លាំងណាស់ជាមួយនឹងចាវិស័យមួយនេះចាប៉ុន្តែទោះបីជាលោកចាមានភាពមមាញឹកខ្លាំងប៉ុណ្ណាក៏ចាមិនភ្លេចរឿងធ្វើបុណ្យដែរចាជាក់ស្ដែងដូចជាការពីម្សិលមិញនេះចាគឺជាថ្ងៃបុណ្យពិសាបូជាចាហើយលោកក៏បាននាំក្រុមគ្រួសាររបស់លោកទៅធ្វើបុណ្យនៅឯស្រុកកំណើតផងដែរចារដូច្នេះសម្រាប់ព័ត៌មាននេះនឹងខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការជួយ Subscribe របស់បងប្អូនទាំងអស់គ្នាចា៎ហើយនឹងខ្ញុំសូមនាំអរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់ចា៎សូមស្វាគមន៍មកកាន់ព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់ចា៎សម្រាប់ព័ត៌មានទី3នេះវិញគឺតកតងទៅនឹងតារាកំ pl ែងជើងចាស់គឺនីកុយចានេះពេលបច្ចុប្បន្នគឺខ្សត់ក្នុងការលេងកំ pl ែងចាប៉ុន្តែលោកបែរជាមានហាងឆេងខ្ពស់នៅក្នុងការលេងល្ខោនបាសាក់ទៅវិញចាប្រិមិត្តប្រកាសជាបានជ្រាបមកហើយថាមួយរយៈពេលកន្លងទៅនេះក៏មានការភ្ញាក់ផ្អើលក្រោយមានទូរទស្សន៍មួយចំនួនបានផ្អាកកម្មវិធីបែបបុរាណបដូរទៅជាសម័យនិងធ្វើឲ្យតារាកំ pl ែងនីកុយរួមទាំងកូនក្រុមខ្លះក៏បានផ្អាកមួយរយៈពេលដែរចាតែទោះជាផ្អាបែបនេះយ៉ាងណាក្តីក៏ប្រជាប្រិយភាពរបស់លោកនៅតែមិនអន់ថយនោះទេគឺលោកនៅតែថតចាមានមុខថតរឿងផ្សេងផ្សេងជាពិសេសនោះគឺគេសង្កេតឃើញថាលោកមានហាងឆេងខ្ពស់នៅក្នុងការសម្ដែងល្ខោនបាសាក់ចាដែលមួយរយៈពេលមុនក៏ធ្លាប់មានគេនិយាយថាលោកធ្លាក់ខ្លួនពីការលេងកំ pl ែងទៅជាលេងល្ខោនដើម្បីរកប្រាក់ចាតែការពិតមុខរបស់មួយនេះលោកបានចាប់យកវាជាយូរណាស់មកហើយហើយក៏អាចធ្វើឲ្យលោករកប្រាក់បានច្រើនជាងមុនដែរចាទោះតែមិនបានឃើញមុខនៅក្នុងកញ្ចក់ទ្រូទស្សន៍ដោយកាលពីមុនតែប៉ុណ្ណោះចាបន្ទាប់ពីមានហាងឆេងខ្លាំងនៅក្នុងវិស័យមួយនេះលោកក៏មិនភ្លេចកូនក្រុមរបស់ខ្លួនដែរដោយលោកបាននាំកូនក្រុមគឺកញ្ញាប្រំប្រៃនាយហុងដានិងនាយក្រិនឡើងលេងល្ខោនជាមួយគ្នាកាលពីម្សិលមិញនេះ
ចេតងវើរបស់លោកបានធ្វើឲ្យបណ្ដាអ្នកគាំទ្រជាច្រើនមានចិត្តសរសើរដល់លោកគ្រប់គ្នាដែលខំហៅកូនក្រុមមកលេងល្ខោនជាមួយខ្លួនទៀតចាខណៈដែលក្រុមកំ pl ែងរបស់លោកមិនសូវមានមុខនៅក្នុងទ្រូទស្សន៍ដោយកាលពីមុនចាពុកម៉ែបងប្អូនទាំងអស់គ្នានេះគឺជាព័ត៌មានមួយដែលតកតងទៅនឹងចានីកុយចាយើងឃើញថាបច្ចុប្បន្ននេះចាការលេងកំ pl ែងរបស់លោកចាគឺមិនសូវឃើញមកទៅនៅតាមកញ្ចក់ទ្រូទស្សន៍នោះទេចាដោយសារតែកម្មវិធីមួយចំនួនចាគេផ្អាកក្រុមកំ pl ែងរបស់លោកចាហើយឥឡូវលោកក៏មានហាងឆេងនៅក្នុងការចាលេងល្ខោនបាសាក់ទៅវិញចាដោយមិនត្រឹមតែទៅលេងខ្លួនឯងនោះទេចាថែមទាំងហៅកូនក្រុមចាដូចជាចានាងប្រំប្រៃនីហុងដាក៏ដូចជានីក្រិនទៅលេងជាមួយគ្នាទៀតចាហើយឃើញថាទទួលបានការគ្រប់គ្រងខ្លាំងមែនទែនចារជ្រៃសម្រាប់ព័ត៌មាននេះនាងខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel នេះខ្ញុំចា៎ហើយនាងខ្ញុំក៏សូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងប្រសិនបើនាងខ្ញុំអានឬក៏អត្ថាធិប្បាយនៅកន្លែងណាមួយមានកំហុសខុសឆ្គងដែលកើតឡើងដោយអចេតនានោះចា៎សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបនាងខ្ញុំផងចា៎ខណៈពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា